ហេសួរស្ដីអ្នកនរគ្នាត្រឡប់មកជួបខ្ញុំសាជាថ្មីបាទងៃនេះគឺខ្ញុំមានវីដេអូប្លែកអ្នកនរគ្នាគឺ ប្រអីវាបាញ់ទៅធម្មតាទេក៏ប៉ុន្តែយើងក៏ថាយើងដាក់តាំងស្គីនអញ្ចឹងណានេះនរគ្នាអានេះវីដេអូនេះគឺខ្ញុំអត់បានបរៀនពីដាក់ទេប៉ុន្តែខ្ញុំមកបង្ហាញនរគ្នាបានមើលបាទនេះគឺជាស្កាហើយនឹង ហើយសម្រាប់អ្នកដែលចូលចិត្តមកជួយចុច follow page ហើយនឹងចូលក្នុង channel YouTube របស់ខ្ញុំចុច subscribe អ្នកមួយផងបាទហើយបើអ្នកនរគ្នាចង់ដឹងថាដាក់ skin មិនអ្នកនរគ្នាអាច comment ក្នុងក្រុមហើយសម្រាប់អ្នកដែលដឹងហើយក៏ជាស្ដីផងបាទខ្ញុំនឹងមកប្រាប់អ្នកដែលក៏អត់ដឹងដែរហើយក៏មកបង្ហាញជូនអ្នកនរគ្នាយើងមើលកំសាន្តលេងដែរបាទ ហើយចង់បានថាខ្ញុំអត់ទៅបាញ់ញ៉ៃទេអ្នកនរគ្នាព្រោះថាខ្ញុំអត់ដឹងអត់ដឹងវីដេអូទេអញ្ចឹងស្គមថាវីដេអូរបស់ខ្ញុំអ្នកនរគ្នាជួយគាំទ្រទៅជាលើកទឹកចិត្តមកខ្ញុំផងអូគឺថាបាញ់ធម្មតាទេអ្នកនរគ្នាបាញ់ទៅធម្មតាទេស៊ីធម្មតាវាអត់បានថាឲ្យតែមានដេមេចអីឡើងអីទេគ្រាន់តែថាពេលដែលយើងដាក់ទៅគឺវាមានស្គីនជាប់នៅខ្លួនយើងអញ្ចឹងណា ស្គីនស្នប់នឹងក៏ខ្ញុំដាក់ដែរព្រោះខ្ញុំគាត់មានស្គីនអីលេងនេះខ្ញុំហែកដាក់ចូលក្នុងនឹងដែរម្ដងទីតោះសម្រាប់អ្នកដែរគាត់អត់មានលុយដាក់អីចឹងទៅក៏យើងអាចយកមកលេងបានធម្មតាអ្នកនរគ្នាហើយបើសិនជាអ្នកនរគ្នាចូលចិត្តនៅវីដេអូមួយនឹងជួយ share និងក៏គ្មានអីថាអស់ចាយទេគាត់ថាជាវីដេអូកំសាន្តលេងធម្មតាទេបាទហើយខ្ញុំសង្ឃឹមថាអ្នកនរគ្នាចូលចិត្តវីដេអូនឹងផងបាទសូមផ្ញើឲ្យអ្នកចាប់ផ្ដើមជីវិតថ្មីខ្ញុំមិនមករៀនធ្វើវីដេអូលេងដែរខ្ញុំក៏មិនទៅអ្នក លេង Free Fire អីខ្លាំងអីទេគាត់ថាក៏លេងតែសម្រាប់ពេលអត់សុខអីប៉ុណ្ណឹងឯង ຈັ່ງយើងនឹងទៅមើលខ្ញុំបាញ់អស់នេះនិយាយរំទៅបាញ់នឹងខ្ញុំតាំងសិទ្ធិនឹងខ្ញុំតាំងឲ្យមើលចឹងឯងគឺខ្ញុំលេងធម្មតាទេហើយក៏សូមប្រាប់អ្នកនរគ្នាថាកុំភ្លេចជួយចូលទៅចុចនៅ channel subscribe channel YouTube របស់ខ្ញុំអ្នកមួយផងគឺបាញ់ខ្ញុំ សូមបញ្ជាក់ណាដែលបាញ់ហ្នឹងគឺខ្ញុំអត់បានដាក់មូតអីទេគឺបាញ់ធម្មតាទេបាទសិទ្ធិយើងតាំងខ្លួនឯងទេអញ្ចឹងកុំថាហែកដាក់មូតបាញ់ក្បាលលុយអត់ទេបាទអត់បានដាក់មូតទេណាអញ្ចឹងវីដេអូនេះបើសិនតែអ្នកណាដែលគាត់ចង់ចេះដាក់ស្គីនព្រៃអត់បាច់អស់លុយអញ្ចឹងដាក់លុយមើលទៅលុយហី អ្នកនរគ្នាអាចខមមិននៅក្នុងក្រុមបាទខ្ញុំនឹងបញ្ចេញវីដេអូនឹងរៀនដាក់ហើយសូមជឿនៅអ្នកនរគ្នាអ្នកដែលគាត់ចេះហើយជាស្ដីផងបាទខ្ញុំមុនប្រាប់តែអ្នកគាត់អត់ទាន់ចេះទេហើយខ្ញុំអត់បានញ៉ៃអីច្រើនទេអ្នកនរគ្នាមើលតាមនឹងទៅខ្ញុំអត់សូវបាននិយាយដែរអញ្ចឹងខ្ញុំចូលទៅបាញ់ហើយក៏ ខ្ញុំអត់បានញ៉ៃទេអ្នកនរគ្នាមើលតាមនឹងទៅណាអូខេបាយបាយជួបគ្នានៅវីដេអូក្រោយ